ជំងឺរាតត្បាតសកលកូវីដ-19បានបន្តគំរាមកំហែងទៅលើពិភពលោកទាំងមូលក្នុងរយៈពេលជាង1ឆ្នាំកន្លងមកហើយក្នុងពេលជាមួយគ្នារោគរាតត្បាតនេះក៏បានផ្លាស់ប្ដូររូបភាពថ្មីនៃទំនាក់ទំនងរវាងបច្ចេកវិទ្យានិងភូមិសាស្ត្រនយោបាយនៅក្នុងយុគសម័យឌីជីថលនិងបដិវត្តឧស្សាហកម្មជំនាន់ថ្មីការអភិវឌ្ឍបច្ចេកវិទ្យាផ្សេងៗទូយ៉ាងបញ្ញាសិប្បនិម្មិតបច្ចេកវិទ្យាលុយឌីជីថល Blockchain និងបច្ចេកវិទ្យាអ៊ីនធឺណិត 5G កំពុងក្លាយជាបច្ចេកវិទ្យាជួមមុខគេនៃការប្រកួតប្រជែងនិងកិច្ចសហប្រតិបត្តិការជាសកល ឯកតំណអ្នកជំនាញពិភពលោកត្រូវការរបៀបធ្វើការរួមគ្នាជាសកលដើម្បីទទួលបានអត្ថប្រយោជន៍ពីរបបកំហើញបច្ចេកវិទ្យាទាំងនេះបើមិនដូច្នេះទេពិភពលោកក៏នឹងត្រូវប្រឈមជាមួយហានិភ័យផ្សេងៗទូយ៉ាងការប្រកួតប្រជែងភូមិសាស្ត្រនយោបាយនៃបច្ចេកវិទ្យាកិត្តជាទំហំទឹកប្រាក់តម្លៃបច្ចេកវិទ្យាជួមមុខទាំងនេះកាន់តែមានកម្រិតកាន់តែខ្ពស់ជាឧទាហរណ៍បច្ចេកវិទ្យា Internet 5G តែមួយត្រូវបានគេប៉ាន់ស្មានថាអាចមានតម្លៃសេដ្ឋកិច្ចសកលប្រមាណ 13 ត្រីលានដុល្លារអាមេរិក នឹងអាចបង្កើតការងារសម្រាប់មនុស្សចំនួន22លាននាក់នៅឆ្នាំ2035បញ្ញាសិប្បនិម្មិតឯណោះវិញត្រូវបានគេព្យាករថាអាចនឹងកើនឡើងតម្លៃគិតជាទឹកប្រាក់ប្រមាណ15ត្រីលានដុល្លារអាមេរិកសម្រាប់សេដ្ឋកិច្ចសកលនៅឆ្នាំ2037ចិននិងសហរដ្ឋអាមេរិកជាប្រទេសឈានមុខគេបំផុតនៅក្នុងការអភិវឌ្ឍបច្ចេកវិទ្យាទាំងនេះនៅប៉ុន្មានឆ្នាំចុងក្រោយប្រទេសចិននិងសហរដ្ឋអាមេរិកបានពិចារណានិងប្រកាសជាសាធារណៈលើការវិនិយោគលើការអភិវឌ្
ការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងប្រទេសទាំងពីរទៅថ្ងៃខាងមុខការប្រជែងបច្ចេកវិទ្យានិងជាអធិពលយ៉ាងខ្លាំងលើភូមិសាស្ត្រនយោបាយផ្អែកតាមរបាយការណ៍ចេញផ្សាយដោយវេទិកាសេដ្ឋកិច្ចពិភពលោកបច្ចេកវិទ្យាអាចមានអធិពលលើភូមិសាស្ត្រនយោបាយនៅរយៈពេលប៉ុន្មានឆ្នាំខ្លីខាងមុខទោះជាយ៉ាងណាបញ្ហាប្រឈមដ៏ធំបំផុតជុំវិញការអភិវឌ្ឍបច្ចេកវិទ្យាគឺជាការប្រើប្រាស់បច្ចេកវិទ្យាក្នុងហេតុផ
ត់ដោយទីតាំងភូមិសាស្ត្រតាមរយៈការគ្រប់គ្រងទឹកដីឬមហាសមុទ្រទៀតឡើយប៉ុន្តែវាត្រូវបានគ្រប់គ្រងដោយការកាន់ក្តាប់ទិន្នន័យនៃលំហមនុស្សទំនិញលុយនិងបច្ចេកវិទ្យាផ្សេងផ្សេងក្នុងលក្ខខណ្ឌនេះប្រទេសណាដែលអាចគ្រប់គ្រងទិន្នន័យនិងបច្ចេកវិទ្យាបានច្រើនជាងគេប្រទេសនោះក៏នឹងអាចគ្រប់គ្រងពិភពលោកបានផងដែរនាពេលបច្ចុប្បន្នគេអាចសង្កេតឃើញពីការធ្លាក់ចុះនៃទំនាក់ទំនងអន្តរជាតិរវាងប្រទេសយ៉ាងច្រើននៅទូទាំងពិភពលោកការប្រឈមនឹងវិបត្តិជំងឺរាតត្បាតសកល COVID-19 បានបន្ថែមបន្ទុកលើបញ្ហាស្រេចស្រាប់ទូយ៉ាងបញ្ហាសង្គ្រាមពាណិជ្ជកម្មនិងការដំឡើងពន្ធដារនៃការនាំចេញនាំចូលពិភពលោកកំពុងតែបែកខ្ញែកគ្នាយ៉ាងខ្លាំងឡើងខ្លាំងឡើងហើយបញ្ហានេះកាន់តែមានកម្រិតប្រឈមកាន់ឡើងព្រោះការប្រជែងបច្ចេកវិទ្យាក្នុងប្រទេសមហាអំណាចសេដ្ឋកិច្ចការអភិវឌ្ឍបច្ចេកវិទ្យាត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនបច្ចេកវិទ្យាធំៗជាឧទាហរណ៍ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកទាំង5រួមបញ្ចូលក្រុមហ៊ុន Amazon, Apple, Facebook, Google និងក្រុមហ៊ុន Microsoft ក្នុងប្រទេសចិនក្រុមហ៊ុនបច្ចេកវិទ្យាយក្សរួមមានក្រុមហ៊ុន Tencent, Alibaba, Baidu និងក្រុមហ៊ុន Huawei ផ្អែកតាមអ្នកជំនាញផលប៉ះពាល់ធំបំផុតនៃបច្ចេកវិទ្យាដែលអាចនឹងបង្កឡើងលើភូមិសាស្ត្រនយោបាយសម្រាប់ឆ្នាំ2021និងទៅថ្ងៃអនាគតគឺថាបច្ចេកវិទ្យាទាំងនោះត្រូវបានកាន់ក្តាប់និងប្រមូលផ្ដុំអំណាចនៅក្នុងដៃក្រុមហ៊ុនបច្ចេកវិទ្យាធំៗមួយចំនួនហើយក្រុមហ៊ុនយក្សទាំងនោះនឹងអាចជះឥទ្ធិពលដល់រដ្ឋាភិបាលដើម្បីដាក់ចេញគោលនយោបាយតាមបំណងរបស់ខ្លួនក្នុងសេដ្ឋកិច្ចគេហៅស្ថានភាពនេះថាមូលធនឃ្លាំមើលឬជាភាសាបារាំង Capital Surveillance ក្នុងពេលជាមួយគ្នាក្រុមហ៊ុនទាំងនោះក៏អាចប្រើប្រាស់ដោយរដ្ឋាភិបាលរបស់ខ្លួនផងដែរក្នុងហេតុផលភូមិសាស្ត្រនយោបាយទៅថ្ងៃខាងមុខ